រឿង robot ពពោះជំនួសស្ត្រីបានគឺជាព័ត៌មានមិនពិតតើរឿងរ៉ាវទាំងនេះវាយ៉ាងម៉េចទៅវិញបងប្អូនថ្មីនេះមានព័ត៌មានមួយកំពុងល្បីខ្លាំងនៅលើបណ្ដាញសង្គមដែលបានព័ត៌នាថាប្រទេសចិនកំពុងធ្វើឲ្យពិភពលោកភ្ញាក់ផ្អើលខ្លាំងដោយក្រុមហ៊ុន Kaiwa Technology ដឹកនាំដោយ CEO Zhang Qiufeng បានអភិវឌ្ឍ robot ដំបូងគេលើโลกដែលអាចពពោះជំនួសស្ត្រីបានហើយតម្លៃនៃសេវាកម្មពពោះចំណាយប្រហែលពី $13,000 ទៅ $14,000 តែប៉ុណ្ណោះខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាវាគឺជាព័ត៌មានមិនពិត fake news តាមការត្រួតពិនិត្យរបស់ Snopes ដែលជា website ត្រួតពិនិត្យព័ត៌មានឯករាជ្យដែលត្រូវបានប្រើប្រាស់ដោយសារព័ត៌មានធំទូទាំងពិភពលោកបានរកឃើញថារូបភាពដែលកំពុងចែកចាយលើបណ្ដាញអ៊ីនធឺណិតគឺត្រូវបានបង្កើតឡើងដោយបច្ចេកវិទ្យាសម្បត្តិនិម្មិត AI ហើយមិនមានភស្តុតាងណាមួយអាចផ្ទៀងផ្ទាត់បានសម្រាប់គាំទ្រដល់ការអះអាងពីបច្ចេកវិទ្យានោះឬអ្នកបង្កើតនោះឡើយបើតាមការត្រួតពិនិត្យបន្ថែមដោយ Life Science បានបង្ហាញពីភាពមិនស៊ីចង្វាក់គ្នាជាច្រើនលោក Zhang Qiufeng ត្រូវបានពិពណ៌នានៅក្នុងរបាយការណ៍ផ្សេងៗថាជាស្ថាបនិកឬជានាយកប្រតិបត្តិនៃក្រុមហ៊ុន Kaiwa Technology ហើយខ្លះនិយាយថាគាត់រៀនចប់ថ្នាក់បណ្ឌិត PhD ពីសាកលវិទ្យាល័យ Nanyang Technological University នៅប្រទេសសិង្ហបុរីប៉ុន្តែនៅពេល Life Science តាក់ទងផ្ទាល់ទៅអ្នកនាំពាក្យរបស់សាកលវិទ្យាល័យដើម្បីសួរនាំហើយត្រូវបានឆ្លើយតបវិញតាមរយៈ email ថាមិនមាននរណាម្នាក់ឈ្មោះ Zhang Qiufeng ដែលបានបញ្ចប់ថ្នាក់បណ្ឌិតនៅសាកលវិទ្យាល័យ Nanyang Technological University នោះទេហើយក៏មិនមាន project ស្រាវជ្រាវពីការពពោះជំនួសស្ត្រីបាននៅសាកលវិទ្យាល័យនេះផងដែរនៅមន្ទីរពេទ្យកុមារនៃទីក្រុង Philadelphia អ្នកវិទ្យាសាស្ត្របានទទួលស្គាល់ថាពិតជាបានកំពុងអភិវឌ្ឍប្រព័ន្ធមួយដែលមានឈ្មោះថា Einstein ប៉ុន្តែការស្រាវជ្រាវនោះគឺផ្ដោតលើការជួយឲ្យទារកដែលកើតមុនពេលវេលាខ្លាំងឲ្យអាចរស់រានមានជីវិតបានមិនមែនដើម្បីជំនួសការមានផ្ទៃពោះរបស់មនុស្សចាប់តាំងពីការកកំណើតនោះឡើយលោកវិជ្ជបណ្ឌិត Harvey Clement នាយកអង្គការស្រាវជ្រាវផ្នែកបន្តពូជនិងស្បូននៅសាលាវិទ្យាសាស្ត្រនៃសាកលវិទ្យាល័យ Yale បានពិភាក្សាពីបញ្ហានេះដោយផ្ទាល់នៅពេលនិយាយជាមួយ Life Science លោកបានចោទជាសំណួរថាតើយើងគួរតែធ្វើវាទេចម្លើយរបស់ខ្ញុំគឺទេលោកបានបន្ថែមថាការមានផ្ទៃពោះដល់ស្ត្រីគឺជាសោភ័ណភាពគឺជាភាពអស្ចារ្យនៃធម្មជាតិមិនអាចមានបច្ចេកវិទ្យាណាមួយមកជំនួសបានឡើយដូច្នេះព័ត៌មានទាំងអស់នេះគឺជាព័ត៌មានមិនពិតសូមបងប្អូនទាំងអស់គ្នាទទួលជ្រាបជាព័ត៌មាន